សួស្តីអ្នកគ្នាហើយអ្វីភាសាអង់គ្លេសពិបាកក្នុងការបញ្ចេញសំឡេងនេះគឺជាសំណួរមួយដែលខ្ញុំតែងតែឮអ្នករៀនភាសាអង់គ្លេសភាគច្រើនគាត់និយាយបែបហ្នឹងប៉ុន្តែមុននឹងឈានចូលដល់ការបកស្រាយនៅសំណួរមួយនេះអ្នកគ្នាត្រូវដឹងថាភាសាអង់គ្លេសមិនមែនជា phonetic language ទេតើអ្វីទៅជាphonetic language គឺជាភាសាមួយមានន័យថាការសរសេរអាចប្រកបចេញជាសំឡេងបាន ខ្ញុំឧទាហរណ៍ភាសាខ្មែរយើងគឺជា different វាមានដូចចឹងទេមានដូចភាសាខ្មែរយើងទេភាសាអង់គ្លេសដូចបីវាមានពាក្យរបស់វាមែនដូចពាក្យថា phonetic alphabet ដែល IPA នឹងហើយវាជា sound system របស់ភាសាអង់គ្លេសដែលក្នុង IPA យើងចាប់ដើមនិយាយពី phonetic symbols សួរទៀតដែរតើអីទៅជា phonetic symbols phonetic symbols នឹងវាប្រៀបដូចជាសញ្ញានៃសំឡេងដែលក្នុងភាសាអង់គ្លេសវាមានរហូតដល់ 44 សញ្ញាឬក៏ 44 តួហើយនៅក្នុង 44 តួនឹងគេបែងចែកទៀតដែរគេបែងចែកជា consonant គេបែងចែកជា vowel ហើយបើយើងនិយាយពី consonant គេបែងចែកទៀត consonant គេបែងចែកជាសំឡេងញ័រសំឡេងមិនញ័រហើយនិងសំឡេងដតៃទៀត ហើយបើយើងនិយាយពី vowel គេបែងចែកជាសំឡេងវែង ឬក៏យើងអាចនិយាយថាគេបែងចែកជាស្រៈវែងស្រៈខ្លីហើយនិងស្រៈផ្សំ ហើយអ្នកនរគ្នាឆ្ងល់ថាធ្វើម៉េចដើម្បីចេះ phonetic symbols ទាំង 44 តួហ្នឹង ស្រួលទេ អ្នកនរគ្នាអាចទៅ search Google ហើយជៀមស្រាវជ្រាវពីវាឲ្យបានច្រើន ឬក៏ដើម្បីឲ្យកាន់តែច្បាស់ទៀតនោះអ្នកនរគ្នាអាចចូលទៅ YouTube ហើយសើចតា phonetic symbols in English ឬក៏ phonetic symbols អញ្ចឹងទៅ ហើយអ្នកនរគ្នាឃើញគេបង្រៀនអាទាំងអស់នឹងច្រើនណាស់ ហើយក្នុងការបញ្ចេញសំឡេង ឬក៏ការប្រើមាត់ក្នុងការបញ្ចេញសំឡេងនៃ phonetic symbols ទាំង 44 តួនោះវាមានការប្រើប្រាស់មាត់នឹងផ្សេងៗគ្នា ជាពិសេសបើយើងនិយាយពី consonant ព្យញ្ជនៈនោះគឺមានការប្រើប្រាស់មាត់ការប្រើប្រាស់អណ្តាត ការប្រើប្រាស់អំពងក នឹងអា ធៀបផ្សំផ្សេងៗទៀតក្នុងការបញ្ចេញសំឡេងមួយនឹងអញ្ចឹងអ្នកនរគ្នាអាចរៀនហើយចេះអត្ថាធម្មតាបានដែរអញ្ចឹងអ្នកនរគ្នាត្រូវប្រកាសថាអ្នកនរគ្នាត្រូវចេះ consonants ទាំង 24 តួហើយនឹង vowel ចំនួន 20 តួបើសិនជាអ្នកនរគ្នាចង់ដឹងពីអីទៅជា phonetic symbols ទាំង 44 តួឬក៏ 44 សញ្ញាហ្នឹង KMEDU មានវគ្គសិក្សាមួយគឺ Clear English Pronunciation មានអ្នកក្នុងវគ្គហ្នឹងយើងនឹងបង្រៀនពី phonetic symbols ទាំង 44 តួហ្នឹងហើយនឹងរបៀបនៃការប្រើប្រាស់វចនានុក្រមដើម្បីជួយឲ្យការបញ្ចេញសំឡេងភាសាអង់គ្លេសរបស់អ្នកគ្នាកាន់តែត្រឹមត្រូវអញ្ចឹងជាសរុបរួមទៅទី 1 អ្នកគ្នាចាំថា English ភាសាអង់គ្លេសមិនមែនជា phonetic language មិនមែនជាភាសាដែលមានដែលយកពាក្យវាផ្សំមើលឃើញពាក្យវាហើយផ្សំបង្កើតជាសំឡេងនៃពាក្យហ្នឹងទេគឺយើងត្រូវស្គាល់ពី phonetic symbols ទាំង 44 តួហើយប្រកបនៃ phonetic symbol នឹងជាមួយគ្នាទៅបញ្ចេញជាសំឡេងបាន ហើយអ្នកគ្នាឆ្ងល់ថាធ្វើម៉េចតើតរោគអាពាក្យឬក៏ phonetic symbols នៃពាក្យនីមួយៗដែលចង់ស្រាវជ្រាវទៅតាមណា អ្នកគ្នាអត់ពិបាកទេ វចនានុក្រមមាន គ្រប់វចនានុក្រមគឺ មាន phonetic symbols នៅជិតនឹង ខ្ញុំឧទាហរណ៍ថាពាក្យ book មួយអញ្ចឹងចោះ អញ្ចឹងគេមានពាក្យ book ហើយគេមាន backslash មាន backslash ហ្នឹង ទៅមកគេដាក់ phonetic symbols ហ្នឹងហើយ ហើយអ្នកនរគ្នាត្រូវចាំផងដែរថា phonetic symbols ហ្នឹងណានៅពេលយើងប្រកបនៅ phonetic symbols ទាំងអស់ហ្នឹងគេនិយាយពី intonation គេនិយាយពី stress គេនិយាយពី AA ផ្សេងទៀតដើម្បីឲ្យការនិយាយនៅពាក្យហ្នឹងវាកាន់តែត្រឹមត្រូវ អញ្ចឹងជារួមទៅអ្នកនរគ្នាត្រូវដឹងថា English language មិនមែនជា phonetic language ទី 2 អ្នកនរគ្នាត្រូវចេះ phonetic symbols ទាំង 44 តួទី
ី3អ្នកនរគ្នាត្រូវចេះការប្រើប្រាស់វចនក្រមដើម្បីស្រាវជ្រាវពាក្យដែលអ្នកគ្នាអត់ចេះឬក៏បញ្ចេញសំឡេងមិនត្រឹមត្រូវនឹងហើយយើងរៀនបញ្ចេញសំឡេងវាកាន់តែច្បាស់កាន់តែត្រឹមត្រូវទៅហើយការងារស្រួលទៀតហ្នឹងសម័យបច្ចុប្បន្នវា electronic dictionary បានន័យថាវចនក្រម electronic ដែលអ្នកគ្នាអាចឆែកពាក្យឲ្យស្ដាប់សំឡេងនៅពាក្យនីមួយៗដែលវាបង្ហាញនៅលើនឹងទៀតអញ្ចឹងវាកាន់តែស្រួលទៀតដែរបើអ្នកគ្នាចេះ phonetic symbols ឲ្យបូកផ្សំនឹងយើងស្ដាប់នៅការបញ្ចេញសំឡេងរបស់ពាក្យនីមួយៗយើងធ្វើឲ្យការបញ្ចេញសំឡេងពាក្យទាំងអស់ហ្នឹងល្អត្រឹមត្រូវកាន់តែច្បាស់លាស់អញ្ចឹងអ្នកនរគ្នាត្រូវចេះពាក្យនីមួយៗហើយបញ្ចេញសំឡេងភាសាអង់គ្លេសរបស់គ្នានៅពាក្យនីមួយៗឲ្យច្បាស់លាស់សិនបើអ្នកគ្នាបញ្ចេញពាក្យនីមួយៗមិនច្បាស់ទេការនិយាយរបស់អ្នកនរគ្នាក៏មិនច្បាស់ដែរគឺមានន័យថា pronunciation របស់អ្នកនរគ្នាអត់ល្អអញ្ចឹងជាចុងក្រោយអរគុណអ្នកនរគ្នាសម្រាប់ការតាមដាននៅវីដេអូឃ្លីបមួយនេះហើយយើងរង់ចាំនៅវីដេអូឃ្លីបផ្សេងៗទៀតដែលនឹងរៀបចំឡើងដោយ Kemi Doo